អង្គការ NATO ចង់ធ្វើស៊ីពូទីនផងរុស្ស៊ីក៏បានបុកកម្លាំងកងទ័ពយ៉ាងសន្ធឹងសន្ធាប់ទៅសមុទ្រប៉ាណិកទប់ទល់នឹងសង្គ្រាមជាមួយនឹងអង្គការ NATO ផងដែរអូដាមសនីកងទ័ពជើងទឹកមួយរូបបាននិយាយកាលពីថ្ងៃច័ន្ទនេះថាប្រទេសរុស្ស៊ីកំពុងតែបង្កើនកម្លាំងរបស់ខ្លួននៅតំបន់កានិកនីនក្រាតនិងបានបង្កើតរួចរាល់ហើយនៅកងពលប្រដាប់អាវុធពេញដោយសមត្ថភាពដែលរួមមានទាំងកងវរៈសេនាធំរថក្រោះផងដែរដោយលើកឡើងថាពីភាពចាំបាច់ក្នុងការឆ្លើយតបចំពោះអ្វីដែលលោកនិយាយថាមានបញ្ជាការកំពូលកម្លាំងណាតូនៅក្បែរនោះលោកអេលិចសាន់ដឺជាឧត្តមនាវិកមកពីកងនាវាសមុទ្រប៉ានិកបាននិយាយប្រាប់កាសែតយោធា Rista ដូចនេះថាក្នុងចម្លើយឆ្លើយតបចំពោះការគម្រាមកំហែងនេះថ្នាក់ដឹកនាំកងកម្លាំងប្រដាប់អាវុធមានកាតព្វកិច្ចចាត់វិធានការការតបនាវាហើយមួយក្នុងចំណោមនោះគឺបង្កើនកងពលប្រដាប់អាវុធពេញសមត្ថភាពដែលចូលរួមជាមួយនឹងកងទាហាននៃកងនាវាប៉ានិកផងដែរគូបញ្ជាក់ដែរថាតំបន់កាលីនក្រាតដែលមានយោធាច្រើនស្រាប់ទៅហើយនោះគឺជាតំបន់រុស្ស៊ីមួយដែលលាតសន្ធឹងលើសមុទ្រប៉ាណិកនិងចន្លោះប្រទេសសមាជិកសហភាពអឺរ៉ុបគឺប្រទេសលីទុយអានីនិងប្រទេសប៉ូឡូញប្រទេសរុស្ស៊ីបានដណ្ដើមយកតំបន់នេះពីប្រទេសអាល្លឺម៉ង់នៅចុងសង្គ្រាមលោកលើកទី2គូបញ្ជាក់ផងដែរថារុស្ស៊ីបានប្រទះឃើញយន្តហោះស៊ើបការប្រហែលជា32គ្រឿងរបស់បរទេសមកជិតដែនអាកាសរុស្ស៊ីបើយោងតាមកាសែតផ្លូវការរបស់យោធារុស្ស៊ីបានដឹងថាក្រុមកម្លាំងកងទ័ពរុស្ស៊ីបានរកឃើញយន្តហោះបរទេសចំនួនប្រមាណជា32គ្រឿងដែលធ្វើសកម្មភាពឆ្លបយកការនៅជិតដែនអាកាសប្រទេសរុស្ស៊ីកាលពីសប្តាហ៍មុននេះសហរដ្ឋអាមេរិកនិងប្រទេសជាច្រើនដែលជាសមាជិកអង្គការ NATO តែងតែបញ្ជូនយន្តហោះមកស៊ើបការអង្កេតតាមព្រំដែនរុស្ស៊ីនៅតំបន់ប៉ានិកនិងសមុទ្រខ្មៅកងកម្លាំងការពារដែនអាកាសរុស្ស៊ីតាមដានជាប្រចាំនៅយន្តហោះរាប់រយគ្រឿងដែលប្រតិបត្តិការនិងរៀបរៀងយន្តហោះទាំងនោះមិនឲ្យចូលដែនអាកាសរុស្ស៊ីឡើយសូមជម្រាបដែរថាទីក្រុងមូស្គូបានប្រកាសថ្កោលទោសជាច្រើនដងរួចមកហើយចំពោះសកម្មភាពរបស់អាមេរិកនិងប្រទេសជាច្រើនដែលជាសមាជិកអង្គការ NATO ដែលធ្វើសកម្មភាពស៊ើបការនៅតាមតំបន់ក្បែរព្រំដែនក៏ប៉ុន្តែអង្គការ NATO បានបដិសេធចំពោះការចោទប្រកាន់ទាំងនេះផងដែរលោក Vladimir Putin ក៏បានខឹងនឹងលោក Donald Trump ខ្លាំងណាស់ដោយសារតែលោក Donald Trump និងអង្គការ NATO បានរួមដៃគ្នាបញ្ជាយន្តហោះ B52 និង F16 របស់អង្គការ NATO បានទម្លាក់គ្រាប់បែកលេងនៅក្បែរព្រំដែនរុស្ស៊ីផងដែរទីបញ្ជាការកងកម្លាំងសហរដ្ឋអាមេរិកប្រចាំនៅអឺរ៉ុបតាមសេចក្តីរាយការណ៍បានប្រកាសថាយន្តហោះទម្លាក់គ្រាប់យុទ្ធសាស្ត្រសហរដ្ឋអាមេរិក B52 ក៏បានចូលរួមធ្វើសមយុទ្ធជាមួយនឹងយន្តហោះចម្បាំងអង្គការ NATO នៅពីលើដែនសមុទ្របារែនប្រទល់ប្រទេសណូវេសនិងប្រទេសរុស្ស៊ីបេសកកម្មនេះសង្កត់ធ្ងន់លើសម្ពយុទ្ធរួមគ្នានៅលើសមុទ្រតំបន់អតិចរវាងយន្តហោះទម្លាក់ក្របបែកមកពីយន្តហោះទម្លាក់ក្របបែកលេខ5របស់មូលដ្ឋានកងទ័ពអាកាសរដ្ឋកាតាខាងជើងនិងយន្តហោះចម្បាំង F16 របស់ប្រទេសក្រិចនិងណូវេសផងដែរគូបញ្ជាក់ដែរថាយន្តហោះទម្លាក់ក្របបែកយុទ្ធសាស្ត្រ B32 ដែលគេស្គាល់ឈ្មោះថា Strange Stuff Foreign គឺត្រូវបានកងកម្លាំងជើងអាកាសសហរដ្ឋអាមេរិកប្រើប្រាស់តាំងពីឆ្នាំ1955មកម្លេះហើយដោយត្រូវបានគេចាត់ថាជាយន្តហោះទម្លាក់ក្របបែកធុនធ្ងន់ប្រតិបត្តិការក្នុងរយៈចម្ងាយនោះគឺយន្តហោះនេះមានសមត្ថភាពហោះហើរក្នុងរយៈកម្ពស់ប្រមាណជាង50000ហ្វីតឬស្មើនឹងកម្ពស់ប្រមាណជាង15គីឡូម៉ែត្រដូច្នេះហើយធ្វើឲ្យលោក Vladimir Putin ខឹងសម្បាយយ៉ាងខ្លាំងក្រសួងការពារជាតិរុស្ស៊ីបានឲ្យដឹងថាយន្តហោះចម្បាំងរុស្ស៊ីស៊ូ30នៃតំបន់យោធាភាគខាងត្បូងត្រូវបានចេញប្រតិបត្តិការភ្លាមៗដើម្បីស្ទាក់ចាប់យន្តហោះរបស់អាមេរិកនិងបារាំងនៅលើសមុទ្រខ្មៅនេះបើយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួប្រភពព័ត៌មានបានឲ្យដឹងថាប្រព័ន្ធផ្សព្វផ្សាយដែលអានដែនអាកាសរុស្ស៊ីបានរកឃើញគោដៅអាកាសខិតជិតព្រំដែនរុស្ស៊ីលើដែនទឹកអព្យាក្រឹតនៃសមុទ្រខ្មៅក្រមអាកាសយានិកនៃយន្តហោះចម្បាំងរុស្ស៊ីស៊ូ30បានកំណត់អត្តសញ្ញាណរបស់ពួកគេថាជាយន្តហោះឆ្លបយកការយុទ្ធសាស្ត្រ RC-135 របស់កងទ័ពអាកាស
សហរដ្ឋអាមេរិកយន្តហោះបំពេញបន្ថែមកងទ័ពអាកាសអាមេរិក KC-135 និងយន្តហោះឆ្លងការបស់កងទ័ពអាកាសបារាំង C-160J ប្រភពដដែលបានឲ្យដឹងថាបន្ទាប់ពីយន្តហោះបានហោះចេញពីព្រំដែនរុស្ស៊ីយន្តហោះរុស្ស៊ីបានវិលត្រឡប់មកអាកាសយានដ្ឋានរបស់ខ្លួនវិញដោយសុវត្ថិភាពសេចក្តីរាយការណ៍បានបន្ថែមទៀតថាយន្តហោះរបស់រុស្ស៊ីបានអនុវត្តយ៉ាងតឹងរ៉ឹងជាមួយនឹងច្បាប់និងអាកាសអន្តរជាតិផងដែរ